បាទសូមស្វាគមន៍ទស្សនិកជនមកកាន់នាយកបន្តនៃកម្មវិធីផ្សាយផ្ទាល់ព័ត៌មានពីព្រឹករបស់ CNC សម្រាប់ព័ត៌មានជាបន្តនេះគឺតាក់ទងទៅនឹងជំនួបរវាងសភាពាណិជ្ជកម្មកម្ពុជានិងសភាពាណិជ្ជកម្មនិងឧស្សាហកម្មសហបរីចិនផ្ដោតសំខាន់ទៅលើឱកាសវិនិយោគនិងទំនាក់ទំនងធុរកិច្ចនៅអគ្គនាយកដ្ឋានសភាពាណិជ្ជកម្មកម្ពុជានៅរុស្ស៊ីថ្ងៃទី23ខែសុភាអ្នកអង្គការគិតម៉េងប្រធានសភាពាណិជ្ជកម្មកម្ពុជាបានទទួលជួបពាណិជ្ជកម្មជាមួយនឹងលោក Roland Sandong JP ប្រធានសភាពាណិជ្ជកម្មនិងឧស្សាហកម្មសហបរីចិនគោលបំណងនៃជំនួបនេះគឺដើម្បីបង្កើតទំនាក់ទំនងរវាងស្ថាប័នទាំងពីរជាពិសេសស្វែងយល់អំពីបរិយាកាសសេដ្ឋកិច្ចនិងវិនិយោគនៅកម្ពុជានិងដើម្បីជាឱកាសចាប់ដៃគូពាណិជ្ជកម្មបង្កើតទំនាក់ទំនងធុរកិច្ចនិងឱកាសវិនិយោគក្នុងវិស័យសក្តានុពលជំនួបរវាងសភាពាណិជ្ជកម្មនេះអ្នកអង្គការគិតម៉េងបានជម្រាបអំពីឱកាសវិនិយោគនិងចំណុចសំខាន់ដែលប្រទេសកម្ពុជាមានសក្តានុពលរួមនឹងប្រទេសដែលមានកម្លាំងពលកម្មវ័យក្មេងជាច្រើនគូបញ្ជាក់ថាក្រោយជំនួបពាណិជ្ជកម្មនេះអ្នកអង្គការលឹមហេងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជានិងតំណាងអ្នកអង្គការគិតម៉េងមានប្រសាសន៍ប្រាប់អ្នកសារព័ត៌មានថាក្រុមវិនិយោគមកពីប្រទេសសង្ហបុរីបានសម្លឹងឃើញពីឱកាសវិនិយោគនៅកម្ពុជាជាច្រើនកម្ពុជាមានកម្លាំងពលកម្មវ័យក្មេងច្រើននិងមានច្បាប់វិនិយោគបើកចំហ 100% សម្រាប់វិនិយោគិនបរទេសដែលជាបន្តសូមស្ដាប់នៅប្រសាសន៍លើកឡើងរបស់អាយដកអង្គការលឹមហេងបាទថ្ងៃនេះយើងមានប្រធានសភាពាណិជ្ជកម្មនិងឧស្សាហកម្មរបស់សង្ហបុរីដែលដឹកនាំគណៈប្រតិភូ40ក្រុមហ៊ុនមកកាន់សភាពាណិជ្ជកម្មនេះគឺក្នុងគោលបំណងគាត់នោះគឺគាត់ក្នុងមករកស្វែងរកដៃគូដើម្បីវិនិយោគនៅក្នុងប្រទេសកម្ពុជាហើយនឹងបន្តពីនេះគាត់នឹងទៅឡាវដូច្នេះគាត់សម្លឹងឃើញថាកម្ពុជាមានឱកាសច្រើនក្នុងការវិនិយោគហើយគឺជាគោលដៅសម្រាប់ខាងសង្ហបុរីមកវិនិយោគនៅក្នុងបណ្ដាប្រទេសអាស៊ាននេះដោយសារកម្ពុជាមានកម្លាំងពលកម្មនៅក្មេងហើយច្បាប់វិនិយោគយើងបើកចំហដែលអាចអនុញ្ញាតឲ្យអ្នកវិនិយោគ 100% វិនិយោគដោយទុនរបស់គាត់ដោយមិនបាច់តាមឲ្យមានក្រុមហ៊ុនក្នុងស្រុកចូលរួមនេះជាឱកាសសម្រាប់គាត់ដែលទាក់ទាញមកគាត់ចំណាក់អារម្មណ៍ក្នុងប្រទេសកម្ពុជាយើងគាត់កំពុងចាក់អារម្មណ៍ខ្លាំងជាងគេគឺផ្នែកហិរញ្ញវត្ថុមានផ្នែកធនាគារហើយនិងផ្នែកសំណង់អចលនទ្រព្យដែលច្រើននោះហើយនិងផ្នែកដឹកជញ្ជូនហើយនិងផ្នែកបច្ចេកវិទ្យាទំនើបក្នុងប្រទេសកម្ពុជាយើងដែលយើងកំពុងដំណើរការយ៉ាងរលូននៅផ្នែកបច្ចេកវិទ្យាសប្តាហ៍នេះយើងឃើញហើយសូម្បីយុវជនវ័យក្មេងក៏ដំណើរដោយ Facebook WhatsApp Viber អីផ្សេងៗអញ្ចឹងដូច្នេះគាត់កំពុងចាប់អារម្មណ៍ខ្លាំងលើបញ្ហានេះវាជាការប៉ុណ្ណោះយើងធម្មតាសង្ហបុរីគេខ្លាយទៅជាកូននាគទៅហើយក្នុងវិស័យពាណិជ្ជកម្មយើងឥឡូវយើងចាប់ផ្ដើមខ្លាយខ្លួនជាកូនខ្លាពាណិជ្ជកម្មដែរហើយនៅក្នុងបណ្ដាប្រទេសក្នុងអាស៊ីយើងនេះដូច្នេះយើងនិយាយចំសង្ហបុរីគាត់ឈានមុខមុនយើងក្នុងការអភិវឌ្ឍទាំងវិស័យបច្ចេកវិទ្យាធនធានមនុស្សផ្នែកធនាគារផ្នែកដឹកជញ្ជូនដូច្នេះខ្ញុំគិតថាបើគាត់មានឱកាសមកវិនិយោគក្នុងប្រទេសកម្ពុជាគឺជួយជំរុញកំណើនសេដ្ឋកិច្ចយើងផងដែរហើយទន្ទឹមនឹងវិនិយោគកំពុងតែផ្ដោតអារម្មណ៍នឹងប្រទេសកម្ពុជាដូចជា World Economic Forum ដែលយើងវេទិកាសេដ្ឋកិច្ចពិភពលោកកន្លងមកនេះដែលមានបណ្ដាក្រុមហ៊ុនរាប់រយក្រុមហ៊ុនហើយដែលមានប្រាក់ចំណូលរាប់រយរាប់ពាន់លានដុល្លារដែលមកប្រជុំជាមួយយើងនេះខ្ញុំថាជាឱកាសនេះដែលយើងប្រទេសកម្ពុជាយើងនឹងចាប់យកអ្នកវិនិយោគមកកាន់តែច្រើននោះហើយក៏ខ្ញុំស្នើសុំដល់ផ្នែករាជរដ្ឋាភិបាលផងដែរដើម្បីជំរុញការវិនិយោគទៅដល់តាមបណ្ដាខេត្តផ្សេងៗដែលកន្លងមកហ្នឹងគឺថាយើងនៅតែថានៅមិនពន្តានមានការវិនិយោគខ្លាំងទៅតាមបណ្ដាខេត្តផ្សេងៗទេដូច្នេះអ្វីដែលយើងចង់បាននោះថាចង់បានថាការលើកទឹកចិត្តនិងជំរុញវិនិយោគទៅតាមបណ្ដាខេត្តផ្សេងៗដូចខ្ញុំបានលើកឡើងកន្លងមកខ្ញុំថាចង់ឲ្យបណ្ដាខេត្តទាំងអស់នោះខ្លាយទៅជាខេត្តនៃសេដ្ឋកិច្ចពិសេសវាសប្តាហ៍នេះយើងមានហើយតំបន់សេដ្ឋកិច្ចពិសេសប៉ុន្តែយើងតំបន់សេដ្ឋកិច្ចពិសេសនេះគឺបង្កើតឡើងដោយតំបន់ហើយនៅតាមបណ្ដាខេត្តមួយចំនួនតិចតែប៉ុណ្ណោះដូច្នេះអ្វីដែលយើងចង់ឲ្យវិនិយោគពង្រីកខ្លួនទៅតាមបណ្ដាខេត្តទូទាំងប្រទេសតែម្ដងកម្ពុជាវាការពិតណាស់ធម្មតាមកវិនិយោគកម្ពុជាតែងតែចំណេញហើយចំណេញជាពិសេសទី1គឺការងារឲ្យប្រជាពលរដ្ឋកម្ពុជាមានការងារធ្វើដែលមានប្រាក់ខែខ្ពស់ហើយកាលណាតើវិនិយោគច្រើនទីផ្សារពលកម្មត្រូវការច្រើនត្រូវការច្រើនគឺដដើមហើយដដើមគ្នាដូច្នេះប្រាក់ខែនឹងឡើងដោយស្វ័យប្រវត្តិព្រោះត្រូវការកម្លាំងពលកម្មដូច្នេះក្រុមហ៊ុនមួយត្រូវដេញតម្លើងខ្ញុំឲ្យច្រើនជាងប៉ុណ្ណេះគេមកធ្វើការជាមួយហើយគេដណ្ដើមទុនធានមនុស្សហើយអាហ្នឹងទី1ទី2ពាក់ព័ន្ធនឹងការវិនិយោគបានច្រើនការនាំចេញច្រើនការផលិតលក់បានច្រើន
អត្រាពន្ធរដ្ឋក៏បានច្រើនថវិកាជាតិក៏កើនដូច្នេះយើងបាទជីវភាពជាជនក៏ធូរស្រាលបើជាតិមានថវិកាហើយចង់អភិវឌ្ឍប្រទេសគឺងាយស្រួលបាទ